នៅ ព្រឹក ថ្ងៃ អង្គារ 6 កើត ខែ បោះ ឆ្នាំ ថោះ បញ្ញស័ក ពុទ្ធ សករាជ 2567 ត្រូវ នៅ ថ្ងៃ ទី 16 ខែ មករា ឆ្នាំ 2024 សម្តេច មហា បវរធិបតី ហ៊ុន ម៉ាណែត នាយក រដ្ឋ មន្ត្រី នៃ ព្រះ រាជា ណាចក្រ កម្ពុជា បាន អនុញ្ញាត ឲ្យ លោក ស្រី ជែន សាន់ អគ្គ នាយិកា ក្រុម ហ៊ុន trip.com ចូល ជួប សម្តែង ការ គូសម និង ពិភាក្សា ការ ងារ នៅ ក្នុង ឱកាស នៃ ការ អញ្ជើញ ចូល រួម ក្នុង វេទិកា សេដ្ឋកិច្ច ពិភព លោក ឆ្នាំ 2024 នៅ ទី ក្រុង ដាវូ ប្រទេស ស្វីស នៅ ក្នុង ជំនួប នេះ ផង ដែរ លោក ស្រី ជែន សាន់ បាន ថ្លែង អំណរ គុណ ចំពោះ សម្តេច ធិបតី ដែល បាន អនុញ្ញាត ឲ្យ លោក ស្រី និង សហការី បាន ចូល ជួប សម្តែង ការ គូសម និង ពិភាក្សា ការ ងារ នឹង បាន ជម្រាប ជូន សម្តេច ធិបតី អំពី ដំណើរ ការ អាជីវកម្ម និង សក្តានុពល របស់ ក្រុម ហ៊ុន trip.com ដែល មាន ប្រតិបត្តិ ការ អាជីវកម្ម ផ្ដោត សំខាន់ ទៅ លើ វិស័យ ទេសចរ ជាមួយ គ្នា នេះ លោក ស្រី ក៏ បាន បញ្ជាក់ ផង ដែរ អំពី គោល បំណង របស់ ក្រុម ហ៊ុន ក្នុង ការ បន្ត សហការ ជាមួយ នឹង ក្រុម ហ៊ុន ដៃ គូ នៅ ក្នុង ប្រទេស កម្ពុជា ដើម្បី នាំ ភ្ញៀវ ទេសចរ ឲ្យ បាន កាន់ តែ ច្រើន មក ទស្សនា ប្រទេស កម្ពុជា ដែល ជា ប្រទេស ដ៏ ស្រស់ ស្អាត និង ជា គោល ដៅ ទេសចរ ដែល មាន ភាព ទាក់ទាញ ខ្លាំង ជា ការ ឆ្លើយ តប សម្តេច ធិបតី បាន សម្ដែង នៅ ក្តី រីករាយ ចំពោះ ជំនួប ជាមួយ លោក ស្រី អគ្គ នាយិកា និង សហការី នឹង បាន បង្ហាញ នៅ ការ ស្វាគមន៍ ចំពោះ បំណង របស់ ក្រុម ហ៊ុន ក្នុង ការ ពង្រីក សកម្មភាព វិនិយោគ នៅ ក្នុង ប្រទេស កម្ពុជា ជា ពិសេស តាម រយៈ កិច្ច សហការ ជាមួយ បណ្ដា ក្រុម ហ៊ុន ដៃ គូ ក្នុង ស្រុក ស្របពេល ពេល ដែល រាជ រដ្ឋាភិបាល អាណត្តិ ទី 7 បាន នឹង កំពុង ដាក់ ចេញ នៅ គោល នយោបាយ និង យន្តការ ចាំបាច់ សម្ដៅ ជំរុញ កំណើន វិស័យ ទេសចរ នៅ ក្រោយ វិបត្តិ COVID-19 នោះ គូ បញ្ជាក់ ថា ក្រុម ហ៊ុន trip.com គឺ ជា website ធ្វើ ដំណើរ មួយ ឈាន មុខ គេ នៅ លើ ពិភព លោក ដោយ រួម បញ្ចូល នៅ កញ្ចប់ ផលិតផល និង សេវាកម្ម ទេសចរ ដ៏ ទូលំ ទូលាយ សម្រាប់ ការ ធ្វើ ដំណើរ ជុំវិញ ពិភព លោក អ្នក ទេសចរ ទូ ទាំង ពិភព លោក អាច កក់ សេវា ទេសចរ ដូច ជា សំបុត្រ យន្ត ហោះ កន្លែង ស្នាក់ នៅ និង សំបុត្រ រថ យន្ត ជា ដើម នៅ ក្នុង ព្រះ រាជ ណាចក្រ កម្ពុជា តាម រយៈ website trip.com ហើយ កាល ពី ថ្ងៃ ទី 24 ខែ ឧសភា ឆ្នាំ 2023 កន្លង ទៅ ក្រុម ហ៊ុន Cambodia Angkor Air របស់ កម្ពុជា ក៏ បាន ចុះ អនុសារណៈ យក យល់ គ្នា ក្នុង ភាព ជា ដៃ គូ ជាមួយ នឹង trip.com ក្នុង ការ បង្កើត អាកាសយាន ឋាន ដ៏ ឆ្លាតវៃ Smart Airport នៅ ក្នុង ខេត្ត សៀមរាប ផង ដែរ